ក្រោយថ្លុងដើរកំពុងតែមានផ្លែធ្លាក់រយីញរយងពេញដើមដែលលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងកំពុងតែទស្សនាតាមរយៈកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នេះគឺជាចំការរបស់ក្រុមគ្រួសារកសិករទុនឈឿននិងភរិយាកឹមស្រីមុំកសិករទុនឈឿននិងភរិយាកឹមស្រីមុំរស់នៅក្នុងភូមិត្រពាំងវែងឃុំព្រៃរំដែងស្រុកគិរីវង្សខេត្តតាកែវគាត់ទាំងពីរនាក់ ព្រមទាំងកូនចៅបានខិតខំធ្វើចំការច្បារដំណាំដាំដុះនៅរុក្ខជាតិជាច្រើនមុខមានដូចជាបន្លែបង្កាផងនិងដំណាំឈើហូបផ្លែផងហើយអ្វីដែលផលផ្លែកំពុងហុចឲ្យនៅក្នុងអំឡុងពេលនេះគឺដំណាំក្រូចថ្លុងនិងដំណាំដីភ្លៃ បើយើងនិយាយចំពោះក្រូចថ្លុងកសិករទុនឈឿននិងភរិយាកឹមស្រីមុំបានឲ្យដឹងថាកន្លងមកក្រូចថ្លុងចាប់ផ្ដើមទុំនៅក្នុងអំឡុងខែ10ទៅខែ11ត្រូវប្រមូលផលអស់ហើយតែដោយឡែកសម្រាប់ឆ្នាំនេះក្រូចថ្លុងទុំយឺតជាងរាល់ឆ្នាំក្នុងវេលានេះវាទើបតែផ្ដើមទុំបានខ្លះៗដល់ខែ12គឺខែធ្នូប្រមាណតែ2សប្ដាហ៍ទៀតក្រូចថ្លុងនឹងទុំពេញទំហឹងអាចប្រមូលផលបាន ចំពោះដំណាំក្រូចថ្លុងឆ្នាំនេះវាទុំយឺតជាងសពមួយដងយ៉ាងដូចនេះកសិករទុនឈឿននិងភរិយាបានឲ្យដឹងថាគឺដោយសារតែកត្តាអាកាសធាតុមានការប្រែប្រួលខុសពីរាល់ឆ្នាំម្ល៉ោះហើយទើបបណ្ដាលឲ្យក្រូចថ្លុងក្រទុំកសិករទុនឈឿនបន្តទៀតថារាល់ឆ្នាំគាត់តែងតែលក់ផ្លែក្រូចថ្លុងជូនដល់អតិថិជនដែលយកទៅលក់បន្តខ្លះនិងអតិថិជនជាវទទួលទានតាមគ្រួសារខ្លះហើយពិសេស គឺបេះលក់ពេលរដូវបុណ្យកឋិនតែម្ដងតែដោយឡែកឆ្នាំនេះគឺมันបានលក់ក្នុងរដូវកាលបុណ្យកឋិននោះទេព្រោះក្រូចមិនទុំទើបតែពេលនេះវាចាប់ផ្ដើមទុំខ្លះៗលោកអ្នកដែលធ្លាប់ទទួលទានក្រូចថ្លុងរបស់ក្រុមគ្រួសារកសិករទុនឈឿននិងភរិយាកឹមស្រីមុំតែងតែទំនាក់ទំនងធ្វើការបញ្ជាទិញជាហូរហែហើយមានបងប្អូនខ្លះអញ្ជើញមកជាវដល់ចំការតែម្ដង កសិករទុនឈឿននិងភរិយាកឹមស្រីមុំបានឲ្យដឹងកន្លងមកហើយថាដោយសារតែគាត់មានកំណើតកើតជានៅក្នុងភូមិតាកយហើយត្រពាំងវែងនេះទើបគាត់បានដឹងខ្លះៗពីដំណាំក្រូចថ្លុងក្នុងចំការនេះពីដើមឡើយដូនតាក៏ដូចជាឪពុកម្ដាយរបស់គាត់បានដាំរុក្ខជាតិក្រូចថ្លុងទុកគ្រាន់តែឲ្យកូនចៅបេះហូបចុកកំណរមាត់តែប៉ុណ្ណោះតែក៏មានបងប្អូនខ្លះដាំជាចំការដែរតែមិនច្រើនប៉ុន្មាននោះទេហើយសម្រាប់ក្រូចថ្លុងរបស់គាត់វិញ សល់ពីដើមដែលឪពុកម្ដាយចែកឲ្យក៏មិនច្រើនដើមដែរតែដោយសារតែគាត់ស្រឡាញ់ដំណាំក្រូចថ្លុងគាត់ពីអ្នកស្វាមីភរិយាក៏ខិតខំនាំគ្នាធ្វើការដាំដុះបន្ថែមបន្តិចម្ដងៗរហូតបានជាច្រើនដើមគ្មានឲ្យសល់ដីមុខផ្ទះគៀនផ្ទះក្រោយផ្ទះដាំទាំងអស់ហើយការដាំដុះនេះទៀតសោតកសិករទុនឈឿនបញ្ជាក់ថាបើតាមការដកបទពិសោធន៍កន្លងមកគាត់ដាំក្រូចថ្លុងមិនយកគ្រាប់ទៅបណ្ដុះដាំនោះឡើយ ព្រោះវាមិនងាយឲ្យផលនោះទេពេលខ្លះវាមិនមានផ្លែតែម្ដងក៏មានដែរហើយប្រសិនបើវាមានផ្លែវិញដើមដែលយើងយកគ្រាប់ដាំនោះគិតថាផ្លែឆ្ងាញ់តែពេលផ្លែវាធ្លាក់មកបេះទទួលទានបែរជាមិនឆ្ងាញ់ក៏មានដែរដែលយើងនិយមហៅថាខ្លាយនោះដូច្នេះដើម្បីដាំក្រូចថ្លុងឲ្យទទួលបានផលល្អហើយសមតាមបំណងនៃផ្លែដែលយើងគិតថាឆ្ងាញ់នោះយើងគួរជ្រើសរើសមើលថាដើមណាដែលគិតថាឆ្ងាញ់ ធ្វើការបំបៅមែកដើមនោះតែម្ដងទៅពេលមែកបំបៅគ្រប់អាយុថាអាចដាំបានហើយកាត់យកទៅដាំឲ្យបានត្រឹមត្រូវនោះយើងនឹងទទួលបានផលតាមការរំពឹងទុកនេះតាមការអះអាងរបស់លោកទុនឈឿននិងភរិយាកឹមស្រីមុំ Don't
ក្រៅពីធ្វើការដាំរុក្ខជាតិក្រូចថ្លុងជាច្រើនដើមហើយពេលនេះធ្លាក់ផ្លែដ៏ច្រើនផ្លែពេញដើមទុំជាបណ្ដាបណ្ដាមួយមួយហើយនោះក្រុមគ្រួសារកសិករទុនឈឿននិងភរិយាកឹមស្រីមុំក៏មានដាំរុក្ខជាតិមួយប្រភេទទៀតនៅជាប់ពីក្រោយនៃចម្ការក្រូចថ្លុងគឺដំណាំដីផ្លៃដីផ្លៃគឺជារុក្ខជាតិមួយប្រភេទដែលយើងកម្រនឹងពើប្រទះឃើញបងប្អូនប្រជាកសិករយើងនិយមដាំដុះប៉ុន្មាននោះទេមានដែរតែមានតិចតំបន់ដែលនិយមដាំដុះមានលោកអ្នកខ្លះប្រហែលជាមិនស្គាល់រុក្ខជាតិដីផ្លៃនេះផងក៏ថាបានតែក៏មានលោកអ្នកខ្លះស្គាល់ច្បាស់រហូតដាំក្នុងបរិវេណលំនៅឋានទុកគ្រាន់ប្រើជាគ្រឿងផ្សំម្ហូបអាហារឬក៏ជាឱសថកែរោគនៅក្បែរដៃម្ដងម្កាលផងក៏មានតែដោយឡែកបើយើងនិយាយពីបងប្អូនអ្នកឃុំព្រៃរំដេងស្រុកគិរីវង្សខេត្តតាកែវនេះគឺមានបងប្អូនប្រជាកសិករយើងក្រៅពីធ្វើស្រែចម្ការដាំដុះនៅដំណាំមួយចំនួនហើយគេបាននាំគ្នាដាំរុក្ខជាតិដីផ្លៃនេះជាចម្ការតូចធំទៅតាមលទ្ធភាពរបស់គេក្នុងនោះក៏រួមមានក្រុមគ្រួសារកសិករទុនឈឿនមួយគ្រួសារផងដែរដំណាំដីផ្លៃដែលក្រុមគ្រួសារកសិករទុនឈឿនបានដាំគឺលើផ្ទៃដីសមល្មមមានជាច្រើនជន្លង់ដំណាំនេះមានដើមស្រដៀងនឹងដើមម្រេចដែរហើយគេដាំឲ្យវាឡើងជន្លង់ក៏ដូចជាម្រេចយ៉ាងដូច្នោះតែចំពោះផ្លែរបស់វាវិញគឺខុសប្លែកពីផ្លែម្រេចដំណាំដីផ្លៃរបស់អ្នកឃុំព្រៃរំដេងក្នុងដំណាក់កាលនេះកំពុងតែទុំជាបណ្ដាបណ្ដាហើយគេនាំគ្នាធ្វើការប្រមូលផលជាបន្តបន្ទាប់ដើម្បីឲ្យបានដឹងខ្លះៗពីការសម្រេចចិត្តដាំដំណាំដីផ្លៃក៏ដូចជារបៀបនៃការដាំដុះក្រុមការងារកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ក៏ធ្វើការសំណេះសម្ណាលជាមួយកសិករទុនឈឿននិងភរិយាកឹមស្រីមុំដើម្បីឲ្យគាត់ទាំងពីរចែករំលែកនៅបទពិសោធន៍ខ្លះៗក្នុងការដាំរុក្ខជាតិដីផ្លៃជូនលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងបានជ្រាបនៅការងារទាំងនេះដែលគ្រួសាររបស់គាត់ធ្លាប់បានធ្វើជារហូតមកខ្លឹមសារមានជាហោហែដូចតទៅសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្ទាប់ដោយតទៅភ្នំព្រៃព្រឹកម្រឹងទឹកជ្រុំកង់ខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀតលោកអ្នកនាងជាទីគោរពនិងជាទីមេត្រីចាប់បងប្អូនវិជាកសិករជាទីរាប់អានលោកអ្នកនាងថ្ងៃនេះផ្លាយទៀតហើយដោយលោកអ្នកតាមដានទស្សនាជាបន្តបន្ទាប់អញ្ចឹងណាកម្មវិធីកសិកម្មរបស់ទូរទស្សន៍ VTV បានបង្ហាញជូនលោកអ្នកនាងទិដ្ឋភាពចម្ការដំណាំដីផ្លៃបងនេះខ្ញុំមកគាត់ថាអញ្ចឹងពេលដែលយើងបង្ហាញជូនលោកអ្នកនាងអញ្ចឹងណាប្រហែលជាលោកអ្នកច្រឡំធម្មរិទ្ធចាប៉ុន្តែនៅពេលដែលកាមេរ៉ាគាត់ចាប់បាន zoom ផ្លាយឲ្យវាជិតទៅមកជិតដែរចាគួយអត់ឲ្យផ្លៃហ្នឹងបងអើយមានអាខ្លះផ្លាយលក្ខសម្លឹកអានឹងវានៅខ្ចីមែនទេបងទុំណែកណោលក្ខណោលក្ខចម្លឹកអញ្ចឹងទុំអាណាផ្លែក្នុងវាលក្ខចម្លឹកអញ្ចឹងទៅវាកបាំងហ្នឹងផ្លែក្នុងបងមានភាសាល្អមិនខ្ញុំចង់និយាយចេះថាដោយសារតែវាខ្ចី
វាពណ៌ខៀវដូចស្លឹកបាទដល់អញ្ចឹងណាមើលទៅអត់សូវឃើញច្បាស់ទេចាទៅវែកដល់វែកទៅបងថាម៉េចក៏ហមឯងក៏ហមប្រាក់ហមប្រាក់ក៏ហមវាទុំក្នុងនឹងអូយនេះនេះនេះលោកអ្នកអើយនេះនេះចាសាប់ផ្លែបងតែអាហ្នឹងកាលណាទុំពេញទំហឹងក៏ហមដូចមិនទេទុំណាទេទុំចាហួយដល់ពេលគេបេះគេបេះតែអាសាគីលឡើងទៅមែនទេបងចាសាគីលឡើងហើយអញ្ចឹងបានថាឲ្យលោកអ្នកនាងហើយមិញក្រុមការងារយើងដែរបងមិញយើងដែរកាត់ចការអីគេខ្លះមិញបងបងហើយនឹងឈឿនចការក្រូចក្រូចកាត់ស្វាយចការអីគេឆ្វាឆ្វាយឆ្វាយលោកអ្នកឆ្វាយបងបងអាចកំផ្លែហ្នឹងហើយណោអ្នកឈឿនហ្នឹងចេះម៉ែវាចកាក្រូចនិងចកាស្វាយហើយដល់ពេលដើរកាត់ចកាក្រូចចកាស្វាយស្រាប់តែមកធ្វើការងារការងារនៅដៃផ្លៃដៃផ្លៃទៅវិញហ្នឹងហើយពេលលោកអ្នកនាងហើយឥឡូវហ្នឹងយើងលឺសូរសំឡេងសត្វវិយមហើយគឺថាធម្មជាតិពិតប៉ុណ្ណឹងចាហើយមួយវិញទៀតលោកអ្នកឃើញគូស្វាមីភរិយាទាំងឆ្វេងនេះបងម៉មហើយនៅអ្នកឈឿនលោកអ្នកជិះពីប្រាំងអើយប្រាំងហើយបាញ់វិញណាពេលក្រុមការងារយើងម្ដងលបមើលអូបែបែផ្លែសំបើស្រាប់តែចាប់ទៅចាប់មកជាប់ទៅបងប្អូនកម្មករអ្នកបែហាត់ជាប់បងប្អូនពីអត់មិនសំទៅជាប់បងទាំងពីរហើយបងហើយបងហើយឥឡូវហ្នឹងមិនទៅបងចង់ហើយទេខ្លាចវាទុំបែកអស់ចាប្រឹងណាបងណាចាទុំយូរបែកផ្លក់ផ្លក់ដូចបងអាហ្នឹងតែកាលណាកាលណាវាទុំខ្លាំងវាបែកចាចាវាទុំញូរអញ្ចឹងណាញូរបែកអញ្ចឹងតែបើវាខាតបើយើងវាហាលទៅផ្លែផ្លក់សាលរោអស់ទៅអញ្ចឹងណាចាអូយបងបែមិនតាន់តែឥឡូវនោះក៏បែមិនតាន់តែគេលអស់ហើយដល់លុយបាក់លើនោះអញ្ចឹងអើយហើយខ្ញុំចង់ជួយសួរបងអញ្ចឹងមិនបានបងដឹកឃើញដាំដីផ្លៃបងតើដាំនោះពីមុនដល់ពីមុនមក1គីឡូ 30,000 អូតបងបំផុតដែរបងបំផុតអញ្ចឹងសំលុយកាយដីកាយហើយអញ្ចឹងទៅអត់ចលុងសំលុយទិញចលុងទៀតម្ដង 30,000 ចលុងដល់ពេលដាំហើយបានផ្លែចុះនោះ 25,000 ដល់ពេលឡើងចិត្តផុតចលុង20,000-15,000 ចុះនៅ5,000មួយឆ្នាំ5,000នេះឡើងបាន8,000វិញតែឆ្នាំនោះបាន12,000អូអញ្ចឹងឥឡូវឡើងវិញហើយបាន12,000វិញណាប៉ុនខ្ញុំចង់ជួយសួរបងចេះអត់ដែលបងចាប់ផ្ដើមដាំដីផ្លៃហ្នឹងដោយសារតែទីមួយគឺតម្លៃតែប៉ុណ្្នឹងឯងចាអូហើយណាមួយស្រឡាញ់សំការអញ្ចឹងបានសំការស្រឡាញ់តំណាំដីផ្លៃដូចជាដីផ្លៃក្រូចអីអញ្ចឹងយើងតំណាំគេថាហ្នឹងវាការងារនោះផ្ទះការងារយើងមិនឆ្ងាយពីផ្ទះចាត្រូវហើយបងមានប្រសាសន៍នេះត្រង់ត្រូវហើយប៉ុនបងទាំងពីរហ្នឹងល្បីណាបងគ្រាន់តែខ្ញុំមកដល់នេះយើងផ្សារប្រេងដែងហ៎ចាក្រុមការងារយើងចុះទិញអីអញ្ចឹងណាណែអ្នកទូទោះមកទៀតសង្ស័យទៅជាការអ្នកមុំហើយអ្នកឈឿនហ្នឹងណែបងគាត់ឃើញខ្ញុំមកហ្នឹងស្គាល់ហ៎ច្រើនណាស់លោកកុំខ្វាយកោទាំងអស់ទេមុំដឹងមុខមិនហ៎ទេមុំទេកំងទិញគូចចាកំងទិញគូចខ្ញុំដឹងមុខអ្នកទិញមិនហីហីអញ្ចឹងណាលោកអ្នកអឺសប្តាហ៍ណាមួយយើងនឹងជម្រាបជូនលោកអ្នកអំពីដំណាំក្រូចថ្លុងបន្តទៀតហើយដោយសារតែក្រូចថ្លុងឆ្នាំនេះវាទុំយឺតហ្នឹងហើយទុំយឺតគូពេលឥឡូវខែ12ពេញទុំខែ12បានពេញទុំណាឥឡូវយើងអត់ទាន់ជម្រាបជូនពីក្រូចទេណាប៉ុន្តែមិញលោកអ្នកឯងបានអាសកលក្តាមខ្លះញ៉ាំចាអ្នកឈឿនណាតិចតិចអ្នកឈឿនណាអូនឯងញ៉ាំមើលឆ្ងាញ់នៅរៀងហាងសុំទុំនៅរៀងហាងជម្រាបត្រង់ណាបងវាមិនបានទុំស្រួលចាចាគេទុំតន់ទុំហ្មងគេចាក់តិចតិចគេណាហូបកើតតែប៉ុណ្្នឹងគេណាមិនតន់ទុំមានផ្អែមឆ្លងហ្មងចានិយាយទៅវានៅអាវ័យសកលចាសកលថាប៉ុនខ្ញុំទៅចាស់អួតទៀតហ្នឹងឯងទៅមកគេលមិនតន់ទុំអោថាយ៉ាងត្រូវហ្នឹងឯងតែឥឡូវថ្ងៃនេះយើងនិយាយពីដំណាំដីផ្លៃដោយសារតែបងថាងដីផ្លៃដែលចូលចិត្តដាំហ្នឹងទី1តម្លៃចាទី2ហ្នឹងគឺថាស្រឡាញ់ចំការមែនទេបងចាប៉ុន្តែបងឯងមុនដំបូងខ្ញុំថាម្រេចមែនណាមើលពីឡានយើងឆ្លាក់អីដូចម្រេចទាំងអស់មើលពីឡានចង់និយាយថាយើងជិះតាមផ្លូវណាឃើញអញ្ចឹងគេថាដំណាំនេះដើមវាពពួកដើមម្រេចវត្តដូចម្រេចដល់តែផ្លែវាមិនថាដូចផ្លែអីណា